សិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទក៏សូមអរគុណគ្រប់ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់ KH ឬក៏គុនខ្មែរប្រដាល់ដែលមានខ្ញុំបាទស្តង់ដាជាអ្នកអត្ថាធិប្បាយផ្ទាល់នៅក្នុង Channel បានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នូវចំណោទរមានកីឡាជាតិនិងអន្តរជាតិថ្មីថ្មីដើម្បីលើកយកមកអានក៏ដូចជាបទវិភាគចែកជូនឪពុកម្ដាយបងប្អូនពុកអមីមីលោកយុលីតាសម្ដាប់និងទស្សនាវីដេអូនៅក្នុង Channel ប្រដាល់គេឯងយើងខ្ញុំបើពេញចិត្តសូមកុំភ្លេចចុចជឿឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព្រឹត្តិការណ៍កីឡាជាតិនិងអន្តរជាតិថ្មីថ្មីក្រៅក្រៅនៅក្នុងដៃអស់លោកអ្នកភ្លាមៗមិនថាឪពុកម្ដាយបងប្អូនរស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជារស់នៅឯនាយសមុទ្រនោះទេនឹងទទួលបាននូវព្រឹត្តិការណ៍កីឡានៅក្នុងដៃអស់លោកអ្នកភ្លាមៗឲ្យតែមានអ៊ីនធឺណិតនៅក្នុងដៃនៅថ្ងៃនេះយើងមានជាសាច់រឿងថ្មីក្តៅដែលតាក់ទងទៅនឹងកីឡាកររបស់ព្រះរាជាណាចក្រកម្ពុជាកំពុងតែឡើងជើងដែលមានការហ្វឹកហាត់នៅក្លឹបនាគរាជចតុមុខគឺកីឡាករឡុងវ៉ៃហើយក៏ជាម្ចាស់ជ័យលាភីលេខ3ការប្រកួតខ្សែក្រវ៉ាត់ខារបាយនៅក្នុងប្រភេទទម្ងន់70គីឡូក្រាមផងដែរដែលជើងឯកបានទៅលើអែមលេងលីនៅក្លឹបនិរោធមានជ័យលេខ2បានទៅលើនឹងកីឡាករជេកសយាមជេកសយាមយឹមដែលមកពីថៃលេខ3បានឡងវៃមកពីក្លឹបនិករាជចតុមុខនិងទី4បានទៅលើកីឡាករខ្វាន់អេកដែលមកពីថៃឥឡូវនេះលេខ3ប្រកាសសងសឹកជើងឯកហើយដូច្នេះកុំឲ្យខាតពេលវេលាយូរយើងចូលទៅសាច់រឿងសម្រាយលំអិតដូចតទៅនេះគឺជាគេហទំព័រ Facebook ផ្លូវការរបស់កីឡាករឡងវៃឬក៏ឈឿនល្វីដែលពុកម៉ែបងប្អូនស្គាល់ហើយថាជាកីឡាករវ័យក្មេងរបស់ព្រះរាជាណាចក្រកម្ពុជាកំពុងតែឡើងទម្រង់គាត់បានសរសេរថាខ្ញុំបានឡងវៃចង់ប្រកួតសងសឹកជាមួយនឹងកីឡាករអែមលេងលីម្ដងទៀតដោយសារតែការប្រកួតវគ្គខ្វែងខ្ញុំចាញ់មិនអស់ចិត្តខ្ញុំចង់សុំប្រកួតសងសឹកម្ដងទៀតវ៉ាវវ៉ាវណាឥឡូវនេះគឺចេញជាផ្លូវការអែមលេងលីសុំសងសឹកឡងវៃសុំសងសឹកអែមលេងលីណាអញ្ចឹងបើសិនជាតាមទម្លាប់ការប្រកួតខ្សែក្រវ៉ាត់ការឡើងការពៀខ្សែក្រវ៉ាត់រយៈពេល3ខែណាណាក៏3ខែបើសិនជាអាចមិនអាចដាក់ឲ្យប្រកួតភ្លាមភ្លាមបានទេបើសិនជាអាច2ឬក៏3ខែទៅមុខទៀតយកប្រកួតចោះតែប្រកួតគឺលក្ខណៈតដំខ្សែក្រវ៉ាត់តែម្ដងអាហ្នឹងបានល្អមើលអាហ្នឹងបានល្អមើលបានដឹងប្រឹងតែខ្ញុំគិតថាអែមលេងលីកំពុងតែឡើងខ្លាំងជាងឡងវ៉ៃផងអែមលេងលីមើលការប្រកួតជាមួយជេកសយាមជេកសយាមយឹមឃើញថាវ៉ៃជេកសយាមឡើងទក់សាច់អែមលេងលីក្បាច់ចេញទាំងអស់មានទាំងចង្គង់កែងទាត់ម៉ាត់មកចប់គាត់ថាចំហយើងរៀងជ្រាយជាងកីឡាករថៃតែប៉ុណ្ណឹងជេកសយាមចង់ទៅម្ដងហើយសម្រាប់ការប្រកួតតែឡងវ៉ៃក៏មិនអន់ដែរឡងវ៉ៃវ៉ៃខ្វាន់អេកទក់សាច់ដូចគ្នាក៏ប៉ុន្តែចំហឡងវ៉ៃរៀងជ្រាយជាងខ្វាន់អេកចំណែកឯការប្រកួតរវាងកីឡាករអែមលេងលីនិងឡងវ៉ៃខ្ញុំអាចនិយាយបានថាជាការប្រកួតមួយដែលញាក់សាច់ល្អមើលតែឡងវ៉ៃបែរជាឈរឲ្យអែមលេងវីលីវ៉ៃមកកែងឲ្យសន្លប់អញ្ចឹងការប្រកួតបើសិនជាអ្នកទាំងពីរនឹងជួបគ្នាខ្ញុំចង់ឲ្យប្រកួតលក្ខណៈតដើមខ្សែក្រវ៉ាត់តែម្ដងបើសិនជាមានការគូកង់ឲ្យប្រកួតនៅបាយ័នហ្នឹងដាក់ឲ្យតដើមខ្សែក្រវ៉ាត់តែរយៈពេល2ទៅ3ខែខាងមុខបានអាយវាយបានណាអាហ្នឹងមកតាមច្បាប់ហ៎តាមច្បាប់ការប្រកួតមុនគឺអញ្ចឹងហើយឥឡូវពុកម៉ែបងប្អូនចូលរួមខមមិនបើសិនជាឡងវាយវាយជាមួយអែមលេងលីម្ដងទៀតតើឡងវាយមានភាគរយឈ្នះអែមលេងលីទេសម្រាប់ការប្រកួតនេះមានអ្នកសៀនិងអ្នកចូលរួមខមមិនច្រើនគូសំសម្រាប់ការផុសរបស់កីឡាករឡងវាយកីឡាករឡងវ៉ៃ
អញ្ចឹងការប្រកួតសងសឹកវាមិនខុសទេសម្រាប់គុនខ្មែរនិងគុនខ្មែរបើជំនាន់មុនក៏មានការប្រកួតសងសឹកដែរដូចជាឡាវស៊ីណាតជាមួយបឺតខាំមានដូចជាវងណយជាមួយនឹងកែវរំចង់មានកែវរំចង់ជាមួយឡុងសវណ្ណឌឿនក៏ដែរមានការប្រកួតសងសឹកគ្នាណាមានការប្រកួតសងសឹកគ្នាតាអញ្ចឹងអត់ខុសទេហើយពុកម៉ែបងប្អូនកុំព្យាយាមខមមិនតេះឌីលទៅលើឡុងវៃថាឡុងវៃជាកីឡាករអំនួតចង់ចាញ់ចង់ឈ្នះខ្មែរគ្នាឯងគឺអត់ទេតែតាមការពិតកីឡាគឺការប្រកួតសងសឹកគឺត្រូវតែមានមិនថាបាល់ទេបាល់ទាត់មិនថាយូដូតៃខ្វាន់ដូប៉ាដាល់សរៃប៉ាដាល់ MMA គឺមានការប្រកួតសងសឹកគ្នាហើយតាក់ទាញបានចំណាប់អារម្មណ៍ច្រើនទៅទៀតអពីសំណាក់អ្នកគ្រប់ត្រូលហ្នឹងអញ្ចឹងបើសិនជាឡុងវាយវាយជាមួយអែមលេងលីខ្ញុំហ៊ានធានាថានៅស្ថានីយ៍ទូទួល BTV រកកន្លែងអង្គុយអត់បានទៀតហើយកំពុងតែល្បីទាំងពីរកីឡាករហ្នឹងឥឡូវកំពុងតែឡើងឡុងវាយវាយខ្វាន់អេឈ្នះអែមលេងលីឈ្នះជ័យសយាមអញ្ចឹងកំពុងតែឡើងដូចគ្នាតែវាក់ខ្វែងខ្លាំងប៉ះខ្លាំងវាមិនខ្លោចអញ្ចឹងមិនដឹងថាណានាគេឈ្នះណានាគេចាញ់តែលទ្ធផលគឺអែមលេងលីវាយវាយកីឡាករឡុងវាយឲ្យបោះបង់ការប្រកួតជាការប្រកួតមួយដ៏អស្ចារ្យបំផុតណាអស្ចារ្យបំផុតសម្រាប់កីឡាករទាំងពីរក៏ដូចជាអ្នកគ្រប់គ្រងអញ្ចឹងបើសិនជាប៉ះគ្នាខ្ញុំហ៊ាននិយាយបានថាអែមលេងលីនៅតែមានភាគរយឈ្នះឡុងវាយច្រើនជាងឡុងវាយមានភាគរយឈ្នះអែមលេងលីអានេះខ្ញុំហ៊ាននិយាយចឹងមូលហេតុអែមលេងលីធន់ជាងឡុងវាយបើអាចនិយាយបានថាជាមន់ណាមន់ដែលធន់ក៏ប៉ុន្តែឡុងវាយក៏មិនអន់ដែរណាឡុងវាយក៏មិនអន់ដែរកីឡាករទាំងពីរដូចខ្ញុំនិយាយតាមពីដើមមកថាឲ្យតែមានកីឡាករណាប្រហែសដល់អត់ទៅហើយក្បាច់សម្រាប់មានដូចគ្នាក្បាច់សម្រាប់មានដូចគ្នាតែកាលណាអែមលេងលីប្រហែសអែមលេងលីសម្រាប់បោះឡុងវាយតែកាលណាឡុងវាយប្រហែសសន្លប់មកអែមលេងលីហើយកីឡាករទាំងពីរហ្នឹងជាកីឡាករជំនាន់ក្រោយឲ្យវាយទៅតែ30-40 ដងទេក៏ប៉ុន្តែអាចលេងជាមួយកីឡាករបរទេសខ្លាំងខ្លាំងបានណាដូចជាឡុងវាយធ្លាប់វាយចេកសយាមឈ្នះណាឡុងវាយនិយាយនោះទៅវាក់ប៉ះថៃ4ប្រកួតអត់ដៃចាញ់មកចាញ់ចាញ់អែមលេងលីវាក់ខ្វែងពាក់កណ្ដាលបដាច់ព្រាត់លែទៅវាយលេខ3អញ្ចឹងវាអត់ទៀងទេនៅវាអត់ទៀងទេដូចច័ន្ទរតនាតដើមខ្សែក្បាត់ជាមួយខៃសារ៉ាជាមួយអែមក្លឹមខ្មៅអីនេះមិនកាលនោះមិនកីឡាករថៃឲ្យតប៉ះច័ន្ទរតនាស្លាប់ទាំងអស់តទៅចុងក្រោយច័ន្ទរតនាមកចាញ់ខៃសារ៉ាណាឆ្កុយណាចាញ់ខៃសារ៉ាដល់ពេលខៃសារ៉ាឡើងទៅជុបអែមក្លឹមខ្មៅបែរជាខៃសារ៉ាទៅចាញ់អែមក្លឹមខ្មៅនឹងទៀតហើយខ្សែក្បាត់នោះអែមក្លឹមខ្មៅយកទៅណាវាអញ្ចឹងកីឡាករមិនប្រកាសថាយើងឈ្នះរហូតដល់វគ្គពាក់កណ្ដាលប្រាច់ព្រាត់នៅតែឈ្នះទីទេអានឹងជាការពិតអញ្ចឹងដូចឡុងវាយគាត់ប្រកាសសងសឹកនេះគឺត្រឹមត្រូវហើយគាត់មិនអស់ចិត្តអញ្ចឹងគាត់ត្រូវតែប្រកាសសងសឹកម្ដងទៀតតែមិនដឹងថាឡុងវាយធ្វើបានល្អដល់កម្រិតណាទេសម្រាប់ការប្រកួតជាមួយនឹងកីឡាករអែមលេងលីបើសិនជាមានការគូផ្គងឲ្យប៉ះគ្នាម្ដងទៀតតែខ្ញុំនៅតែសង្ឃឹមថាកីឡាករទាំងពីររូបនឹងជួបគ្នាម្ដងទៀតដើម្បីស្រាយបន្ទិលសង្ស័យរបស់អ្នកគ្រប់គ្រងផងពិសេសគឺសម័យខ្លួនឡុងវាយផ្ទាល់នៅសម័យខ្លួនអញ្ចឹងតាក់តងទៅនឹងការផុសចង់សងសឹកចង់ប៉ះដៃគូដែលខ្លួនគិតថាខ្លួនមិនទាន់អស់ចិត្តអស់ចង់សម្រាប់ការប្រកួតមិនខុសនោះទេមិនខុសទេខ្ញុំសុំបញ្ជាក់ម្ដងទៀតនៅស្រុកថៃសេកសាន់ជាមួយរថថាំងវាយចាញ់រថថាំងសេកសានអត់អស់ចិត្តសុំវាយមួយសាទៀតក៏នៅតែចាញ់ណាអញ្ចឹងមកដល់កម្ពុជាយើងហើយខ្ញុំក៏សង្ឃឹមខ្ញុំសុំសំណូមពរទៅស្ថានីយ៍ទូរទស្សន៍ BTV សង្ឃឹមថាលោកនឹងមើលឃើញពីការផុសទទួលចង់បានពីកីឡាករឡុងវាយសម្រាប់ការត្រៀមខ្លួនចង់សងសឹកជាមួយនឹងម្ចាស់ខ្សែក្រវ៉ាត់ខារ៉ាម៉ៅនៅក្នុងប្រភេទទម្ងន់70គីឡូក្រាមដែលគ្រប់គ្រងអត់ដោយកីឡាករអែមលេងលីនៅក្លឹបនេរូតមានជ័យថាខ្ញុំឡុងវាយសូមប្រកួតសងសឹកអញ្ចឹងសង្ឃឹមថាមានការរៀបចំជាផ្លូវការ
ហើយខ្ញុំបើសិនជាកីឡាករទាំងពីរប៉ះគ្នាដូចខ្ញុំនិយាយអញ្ចឹងគឺប៉ះហេះស្លាប់រៀងខ្លួនអញ្ចឹងមួយខែមួយខែច្បាស់ជាសង្ឃឹមច្រើននៅគ្នាអញ្ចឹងខ្ញុំក៏សង្ឃឹមច្រើនដែរគឺ80-80សម្រាប់ការប្រកួតនឹងប៉ះហេះគឺដឹងតែស្លាប់ណាឲ្យតែប៉ះហេះឡុងវាយប៉ះហេះឡុងវាយច្បាស់ជាស្លាប់អែមលេងលីប៉ះហេះច្បាស់ជាអែមលេងលីស្លាប់កីឡាករទាំងពីររូបហ្នឹងណាអាចនិយាយបានថាលើសលួសគ្នាតិចតួចមែនតើសមត្ថភាពគឺសឹងតែប្រហាក់ប្រហែលគ្នាទៅហើយអញ្ចឹងតាតងទៅនឹងសាច់រឿងទាំងអស់នេះពុកម៉ែបងប្អូនចូលរួមខមមិនទាំងអស់គ្នាគឺឡុងវៃមិនអស់ចិត្តប្រកាសសុំសងសឹកមកចាស់ខ្សែក្បាត់ខ្នារបៅនៅក្នុងប្រភេទទម្ងន់70គីឡូក្រាមអែមលេងលីនៅក្លឹបនិរោធមានជ័យតើពុកម៉ែបងប្អូនយល់បែបណាសាច់រឿងក៏មានតែប៉ុណ្្នឹងជាចុងក្រោយប្រដាល់ KH ឬក៏គុណខ្មែរប្រដាល់សូមអរគុណគ្រប់និងជម្រាបលាបានសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលថា